សំណួរខ្ញុំកណាសួរថាធ្វើបុណ្យជាមួយគ្នាបានជួបគ្នាទៀតអត់ជាតិក្រោយហើយបើសិនជាអត់វិញចង់ជួបបានអត់អាត្មាប្រហែលជាគ្មានអ្នកប្រាថ្នាឲ្យជួបហើយយ៉ាងមិនហូមឃើញពីជាតិមុនណាមិញឥឡូវឯងព្រោះមានអ្នកតាមួយចូលមកថាអាត្មាជាតិមុនអត់ប្រពន្ធដែរញញោមអ่ะថ្ងៃមុនអាត្មាឮញោមណានៅវត្តហ្នឹងហើយញោមម្នាក់ទៀតហ្នឹងគាត់បែកគ្នា10ឆ្នាំមើលគ្នាអត់ស្គាល់ផងហ្នឹងអត់តន់ស្លាប់ផងបែកគ្នា10ឆ្នាំមកជួបគ្នាមើលអត់ស្គាល់ហើយយកមុំជាតិក្រោយមែនដល់ឥឡូវញាតិញោមបងប្អូនពោះមួយជួបគ្នាក៏ដោយកូនភ្លោះក៏ដោយបែកគ្នា20ឆ្នាំសាក់មើលជួបគ្នាមើលវ័យគ្នាទីក៏មានដែរឪហើយកូននឹងវ័យគ្នាក៏មានដែរហើយលងលោចមិនអាចជាតិក្រោយហ្នឹងអើយអាត្មាខ្ជិលហ៎បើប្រាថ្នាជួបតែប្រពន្ធល្អល្អបានទេពីណាក៏ដោយឲ្យល្អមែនទេរឿងប្រាថ្នាជួបគ្នានឹងពិបាកណាស់សូម្បីប្រពោរិស័តណាអាប្រាថ្នាជួបគ្នានឹងពិបាកណាស់ញាតិញោមវាជាប់កម្មពៀណាវាអាចជួបមែនប៉ុន្តែបុណ្យវាអត់ស្មើនោះដល់បុណ្យអត់ស្មើជួងកាមួយទៅគេរៀងខឹងគេមិនចង់ជួបទៅមួយទៀតប្រាថ្នាឲ្យបានអញ្ចឹងទៅនិយាយពីពិបាកអូយពិបាកអត់បាននិយាយរឿងនឹងតិចចុះរឿងពិបាកកុសរាជញាតិញោមដែរស្ដាប់ដែរកាលពីពពជាតិនោះមានបងប្អូនប្រុស2នាក់ប្រុសបងប្រុសមានប្រពន្ធហើយប្អូនប្រុសនោះអត់តាន់មានប្រពន្ធទេហើយគាត់ជួនថ្ងៃមួយប្អូនប្រុសថ្លៃនេះទៅស្រែទៅស្រែអត់តាន់មកបង2នាក់ប្តីប្រពន្ធនឹងពិសាបាយមុនដួសមកចំណែកទុកឲ្យប្អូនគាត់ជួនពេលហ្នឹងព្រះបជាកពុទ្ធមកបិណ្ឌបាតដល់អញ្ចឹងរស់អីមិនតាន់គិតថាយកអាហ្នឹងទៅដាក់បាតសិនចាំដាំឲ្យប្អូនទៀតគាត់ណដាក់ឲ្យភ្លាមប្អូនមកដល់សួយណាបាយខ្ញុំបងឯងចាំបន្តិចចាំបងដាំឲ្យដាក់បាតលោកបាត់ហើយអ៊ីហេក្លៀនចង់ងប់ឲ្យយករបស់ខ្ញុំទៅដាក់ទុកកឆក់យកបាយពីលោកមកវិញនឹងពពុទ្ធិស័តយើងណាអតីតជាតិរបស់ពពុទ្ធយើងធ្លាប់អញ្ចឹងធ្លាប់កងេកងុយអញ្ចឹងដែរតានឹងហើយដល់អញ្ចឹងទៅបងថ្លៃហ្នឹងខ្ញុំថាអីមិនកើតក៏រត់ទៅរោទឹកដោះរាវទៅដោះជួយបានខ្លះយកមកដាក់បាតជំនួសទៅក៏ប្រាថ្នាថាជាតិណាណាកុំឲ្យជួបប្អូនថ្លៃចិត្តអាក្រក់ចឹងទៀតហើយដល់ចឹងប្អូនថ្លៃលឺចឹងយើបងថ្លៃហ៊ានប្រាថ្នាមិនឲ្យជួបអញផងណាក៏យកអាបាយនោះទៅដាក់បាតវិញអានេះបោះអញណាអញអ្នកដាក់បានត្រូវប្រាថ្នាថាជាតិណាណាសូមឲ្យយកបងថ្លៃធ្វើប្រពន្ធឲ្យបានអញ្ចឹងអារឿងប្រាថ្នាជួបគ្នានេះមិនស្រួលទេចាំមើលណាដល់ពេលបន្ទោលច្រើនជាតិទៅវាមិនមែនជួបភ្លាមទេ
តែដល់ពេលណាមួយមកកើតជាមនុស្សទាំងអស់គ្នានិយាយពីនាងបងថ្លៃហ្នឹងទៅកើតជាកូនក្សត្រដែរតែមានរូបល្អណាស់សូម្បីតែយប់ប្លុតភ្លើងឆឹងហ្នឹងមានពលឺតិចតិចចេញពីខ្លួនហើយញាតិញោមប្លុតភ្លើងទៅមិនដោយសារមានពលឺចេញពីខ្លួនអញ្ចឹងឯងបានគេដាក់ឈ្មោះថាបភាវតីស្ត្រីមានពលឺចេញពីខ្លួនវាស្អាតពេកហើយដល់ទៅប្អូនថ្លៃឯនេះទៅកើតជាស្ដាច់ដែរប៉ុននិយាយពីអាក្រក់ដូចអាហ្វ្រិកជាគ្នាខ្មៅកញ៉េះញ៉េះសក់កញ្ញាញ់ញាញ់ភ្នែកក្រហមតែតអាក្រក់ដោយសារអីដោយសារខឹងអាពេលបងដាក់បាបនោះខឹងណាស់អាតោសៈនោះខឹងហ្នឹងបើតោឲ្យរូបអាក្រក់អញ្ចឹងណាមិនដោយសារងប់ទៅដុតខ្មៅទេមែនទេរឿងបដិសន្ធិមិនមែនរូបទៅណាអំណាចចិត្តតាហ្នឹងហើយដល់ចិត្តហ្នឹងវាខឹងហ្នឹងខ្មៅអាក្រក់ត្មងហើយក៏អស់សង្ឃឹមក្នុងជីវិតហ្នឹងឲ្យកើតជាបរិយាបទច្បងទៀតណាក៏គិតថាអញអត់យកប្រពន្ធទេនាងណាមកយកអញដែរមេដាចង់នាំទៅតណ្ដឹងអ្នកណាក៏មិនទៅចង់ឲ្យតណ្ដឹងអ្នកណាក៏មិនទៅអត់ទៅព្រោះដឹងថាគេមិនយល់ទេវាអាក្រក់ណាស់ហ្នឹងហ่ะដល់ពេលប៉ុន្តែលោកឆ្លាតរៀនអីក៏ចេះដែរមានចំណេញច្រើនចុះសំបារមីមកច្រើនហ៎ស្ដាប់អត់ហ្នឹងហើយអានឹងរឿងប្រាថ្នាជួបគ្នាពិបាកអញ្ចឹងបើញាតិញោមប្រាថ្នាជួបអ្នកណាត្រូវថឹកថ្លឹងគីឡូឲ្យវាស្មើផងគីឡូសម្រាប់ថ្លឹងហ្នឹងមានអានឹងបែករឿងបន្តិចសិនអឺមានអ្នកកលៈបៃតាសួរព្រះអង្គដែរសួរថាពួកគាត់ឆ្លាញ់ណាស់ប្តីប្រពន្ធគាត់ណាប្តីប្រពន្ធគាត់ពីរនាក់តាំងពីកាលឲ្យរហូតកុំថាឡើយសំបីតែចង់ក្បត់គ្នាដោយចិត្តសំបីតែសម្លឹងមើលនារីដតីឬក៏ស្រីដតីដោយចិត្តខលក៏គាត់អត់សម្លឹងខែពីប្រពន្ធគាត់នេះប្រពន្ធក៏ចឹងដែរគាត់ឆ្លាញ់គ្នាណាអញ្ចឹងគាត់ចង់ឲ្យពីរនាក់គាត់នឹងជួបគ្នាទៀតបានសួរព្រះអង្គតើបានទេព្រះអង្គថាបានទល់តែគីឡូស្មើគ្នាមានសទ្ធាស្មើគ្នាមានសិលដូចគ្នាមានចាគៈដូចគ្នាមានបញ្ញាដូចគ្នាបើមានស្មើអញ្ចឹងប្រាថ្នាទៅអីហេហើយបើថាមួយធ្វើបន់មួយកម៉ៅដាក់រហូតហ្នឹងអូដល់ហើយអានឹងរឿងយ៉ាប់ហើយយល់ទេហើយរឿងមុនទៅដល់ណាហើយមិញដល់កន្លែងអាក្រក់ហ្នឹងអាមិននិយាយកាត់ទេដល់ពេលហើយអញ្ចឹងម្ដាយពមេតាចិត្តចង់ឲ្យបានប្រពន្ធអញ្ចឹងលោកមានឧបាយកលមួយលោកធ្វើរូបស្រីពីមាសស្អាតមែនតើមើលទៅដូចមនុស្សរស់រវើកចឹងហើយស្អាតក្នុងនគរនឹងគ្មានស្រីណាស្អាតចឹងហើយឲ្យពមេដានឹងរួតទៅថាបើរស់ស្រីណាស្អាតដូចរូបដែលលោកធ្វើនឹងបានលោកយកធ្វើប្រពន្ធដោយគិតថាក្នុងលោកនេះគ្មានស្រីណាស្អាតចឹងទេគ្មានហ្មងប៉ិនពមេដាលោកគិតថាយើងមិនជឿថាគូព្រេងរបស់កូនយើងគ្មានទេវាមិនដែលថាពីជាតិមុនស្រីដែលមិនដែលធ្លាប់បន់ជាមួយគ្នានឹងមែនទេព្រោះអាត្មានឹងក៏មានដែរប៉ុន្តែមិនដឹងនៅឯណាហ្នឹងហើយដល់ទៅ
កប់ជូនពេលហ្នឹងនាងបភាវតីហ្នឹងថ្ងៃហ្នឹងអ្នកបំរើមនុស្សម្នាងឯងជូនទៅស្រង់ទឹកនៅស្រះអីចឹងទៅមកវិញឡើងទៅនៅលើប្រាសាទហើយនិយាយពីរាជបរិះនេះនំទៅនឹងដោយបណ្ដាំរបស់មេដាថាបើរួស្រីណាបានហើយបកុលរូបមាសទាំងដុលនឹងឲ្យហ្មងទុកជាថ្លៃតណ្ដឹងតណ្ដឹងមាសទាំងដុលហ្មងជាងមួយតោនហ្នឹងហើយញាតិញោមកាលតណ្ដឹងអស់ប៉ុន្មានតោនដល់ទៅពេលរាជបរោះដល់សួរគេចេះតែសួរអត់មានដល់ពេលទៅដាក់ផ្លប់ក្បែរផ្លូវបែកជា2ជា3ហ្នឹងលឺមីនុំម្នាក់និយាយថាហេម្ចាស់ស្រីទៅជូនឡើងប្រាសាទមិញមកអង្គុយនៅនេះទៀតហ៎ស្មានថាហ្នឹងហើយវាស្អាតដូចហ៎ដល់ទៅមើលចិត្តងប់រូបសំណាក់ឯងស្មានថាម្ចាស់ស្រីមើលយូរយូរទៅអន់ជាងម្ចាស់អញឆ្ងាយណាលឺអញ្ចឹងរាជបរោះហៅនាងហ្នឹងមកទៅជួបដល់ទៅជួបបានទៅតាកតួងតដឹងទៅខាងពុកនោះហើយដល់ពេលអញ្ចឹងទៅនេះកុសរាជនេះដែលរួចដែលព្រះអង្គរួចអក្រក់ណាដឹងថាពមេដាយកបានហើយអត់យកទេឮថានៅតែមិនយកអញ្ចឹងសរសេរសពតសម្ងាត់ទៅឲ្យនាងប្រភាវតីនឹងថាកុំព្រមអីខ្ញុំរូបអក្រក់ណាអញ្ចឹងណាប្រាប់អញ្ចឹងហើយនាងនោះក៏សរសេរសពតមកវិញថាខ្ញុំក៏មិនតន់ចង់យកប្តីដែរប៉ុន្តែដល់រាជបរោះអ្នកនំសពតនឹងជួបគ្នាអេសពតទៅសពតមកនោះមិនអាចចង់មើលដល់ពេលឃើញសពតថាអត់ការបដូរទាំងអស់សិតតែតាំងក្រំតែខ្ញុំបានឮឈ្មោះនាងកាលណាសិតអញ្ចឹងណាញញោមគឺមានអ្នកអញ្ចឹងទៀតណាបានលើនិយាយកាត់ដល់ពេលរៀបអភិសេកពមេដានឹងដឹងថាបើកូនស្រីនឹងឃើញកូនគាត់ដឹងទៅអត់ទេអញ្ចឹងគាត់បង្កើតប្រពៃណីមួយថាប្រពៃណីខាងខ្ញុំនេះគឺពេលរៀបការមកឲ្យឃើញមុខគ្នាទេសំតនីក៏មកឲ្យឃើញមុខគ្នាដែរដល់បានកូនមួយបានមើលមុខគ្នាបានពួកដឹងថាតើឃើញចប់ហើយញញើមើលឃើញពិបាកអត់ហ្នឹងហើយប្រាថ្នាជួបគ្នាហ្នឹងហ្នឹងវាអត់ត្រូវគីឡូដល់អញ្ចឹងការហើយទៅបានប្រហែលមួយអាទិត្យបាននៅជាមួយគ្នាហើយហ្នឹងប៉ុន្តែលឺតអ្នកនគរគេសរសើរអូយព្រះមហេសីស្អាតណាស់ហេប្តីវាមិនដែលឃើញមុខប្រពន្ធវាចង់ឃើញគេដែរហ្នឹងដល់អញ្ចឹងចង់ឃើញចិត្តទន្ទូនតែជាមួយមេដាចង់ឃើញមុខប្រពន្ធដល់ព្រោះគេប្រលត់ភ្លើងហ្នឹងបានឲ្យចូលចិត្តហ៎តែចឹងវាពិបាកហ្នឹងហើយតែអញ្ចឹងពមេដាថាអញ្ចឹងបុតឯងទៅតែងខ្លួនធ្វើអ្នកខ្វៀលសេះអូធ្វើអ្នកបោសសម្អាតក្រោលសេះទៅចាំពមេដានាំមហេសីហ្នឹងយាងដើរកំសាន្តគៀននឹងក្បែរហ្នឹងទៅហើយមើលទៅឃើញឃើញបាក់ហើយបាក់មែនទេដល់ទៅពេលក៏លេខឃើញមហេសីធុពស្អាតពេកញាក់ចំចើមដាក់បួញមាត់ដាក់ធ្វើដៃដាក់ទុ
កវាអត់បានទប់អារម្មណ៍អត់បាននោះបូចដាក់ចុះឡើងចុះឡើងវាគ្រឹតពេករើសដុំអាចអាចសេះមកដុំគប់គប់នាងហ្នឹងគប់ប្រឡាក់អស់បានមហេសីនិយាយពីខឹងឲ្យពមេដាបជាឲ្យចង់ប្រាប់ស្វាមីឲ្យយកគាត់ហ្នឹងទៅសម្លាប់ចោលពមេដាចិត្តតលោមទៅតែគ្នាវាមិនសូវដឹងអីទេប៉ុន្តែស្មោះត្រង់ជាមួយស្វាមីបោះពនាងណាអញ្ចឹងណាគាត់ជួយបំរើល្អណាប្រហែលថ្ងៃក្រោយទៀតចង់ឃើញទេណានៅជាមួយគ្នាហើយហ្នឹងញញុំឃើញបាក់អត់ហើយក្នុងមួយឆ្នាំម្ដងគេទាំងហែក្បួនពរាជាដូចថាដើម្បីបង្ហាញនៅរិទ្ធអំបោះស្ដេចហ្នឹងជិះតម្រៃកាត់ជុំវិញនគរអញ្ចឹងទៅស្ដេចត្រូវត្រង់គ្រឿងហើយគង់លើបល្ល័ងលើតម្រៃហ្នឹងអញ្ចឹងឲ្យប្របាទកុសរាជហ្នឹងធ្វើជាមរតម្រៃហើយឲ្យអនុជប្អូនធ្វើជាស្ដេចជំនួសហ្នឹងពេលហ្នឹងពនាងហ្នឹងចង់ឃើញស្ដេចហ្នឹងម្ដងយល់ទេហ្នឹងហើយហើយប្អូនគេរៀងសង្ហាដល់ទៅពេលឃើញទាំងហែអញ្ចឹងទៅឃើញប្អូនស្ដេចប្អូនហ្នឹងវារៀងស្អាតអូអើយញឹមអូប្តីអញស្អាតអើមិនច្រឡំសោះហើយនិយាយពីមកតម្រៃមួយនេះនិយាយទីបូនមាត់ដាក់រហូតញញុំចាណាមើលបបាក់អត់បាក់ណានឹងបនប្រាថ្នាកលោអត់ស្មើហ្នឹងហើយតែអញ្ចឹងទៅពលានឹងអត់សុបាយចិត្តមកវិញថាឲ្យសម្លាប់ចោលទៀតគាត់នឹងមើងងាយអីចេះចិត្តថាកុំអីគ្នាវាមិនសូវដឹងអីអីចឹងហ្នឹងមកពីកូនប្រសាស្អាតពេកទៅគ្នាវាត្រំបានអីចឹងចុះប៉ុន្តែថ្ងៃក្រោយទៅប្របាទកុសរិយចង់ឃើញប្រពន្ធទៀតណាមានមួយរឿងនោះគឺបាយការឲ្យប្របាទកុសរិយហ្នឹងទៅពួនក្នុងស្រះហើយស្រះហ្នឹងវាមានការឈូកដើមឈូកអីបាំងណាហ្នឹងហើយហើយនំពនាងហ្នឹងដើរកសាលហើយដល់ឃើញផ្កាឈូកទៅលោបេះឈូកដល់លោបេះឈូកនោះមើលទៅអាបេះដូងនេះវាទ្រាំអត់បានស្មារប្រពន្ធរបស់ដៃឲ្យខ្លួនឯងណាងើបភ្ងួងចេញពីទឹកមកដូចអរិយទឹកចឹងបើដល់ងើបងួងមកអញ្ចឹងទៅថាខ្មោចដល់ខ្មោចអីហើយបាក់កុសរិយថាខ្មោចអីបងស្វាមីអូនណាដឹងប៉ុណ្្នឹងស្លប់ឈឹងដឹងខ្លួនមកឈប់នៅទៅនគរវិញហ្មងទៅបាត់លែងមកវិញអូយពិបាកណាស់ញាតិញោមធ្វើបុណ្យប្រាថ្នាអាត្មាមិនប្រាថ្នាទេយល់ទេយល់ទេហ្នឹងហើយយល់ចង់ដឹងហ៎ទៅបាត់ដល់អញ្ចឹងទៅរាជបរោះអីអីខឹងទៅចោលព្រះមហាក្សត្រអីចឹងណាព្រោះបាទកុសរាជនឹងសោយរាជនគរធំស្ដេចធំស្ដេចដតីដតីសិតចំណោះទាំងអស់នគរស្ដេចនាងនឹងក៏ចំណោះដែរអញ្ចឹងរាជបរោះម្នាក់ម្នាក់គេថានឹងទៅចាប់មកវិញអីអីចឹងណាមើងងាយបច្ចេសដាបានប្របាទកុសរាជថារឿងនេះគឺរឿងខ្ញុំខ្ញុំនឹងប្រើប្រាជ្ញាខ្ញុំយកប្រពន្ធមកវិញទ
ៅតែម្នាក់ឯងទៅនឹងទៅតែងខ្លួនធ្វើអ្នកបំរើស៊ីឈ្នួលគេសពគ្រប់បែបយ៉ាងនៅក្បែរនគរនាងហ្នឹងអូបាក់ណ៎ព្រោះចង់ឃើញគេហ៎ហ្នឹងហើយទៅនឹងចិត្តសើបតំណឹងហើយឆ្លាតចេះគ្រប់រឿងចេះផ្លុំខ្លុយចេះស្អីស្អីចេះត្បាញចេះស្អីក្រងផ្កាថាចេះចេះទាំងអស់ហើយចិត្តសើបថានាងចូលចិត្តអីនាងចូលចិត្តផ្កាម្លិះផ្កាអីគេក្រងអញ្ចឹងទៅសុំធ្វើម៉េចឲ្យបានទៅធ្វើការកន្លែងក្រងផ្កាហ្នឹងហ្នឹងដល់ក្រងទៅវាស្អាតជាងអ្នកមុនមុនទៀតនាងនោះគាត់តែឃើញស្អាតជាងដូចមិនមែនស្នាដៃតដៅវាស្អាតជាងមុនសង្ស័យតប៉ិហ្នឹងណាឈប់ប្រើហ្នឹងហើយឈប់ប្រើទៀតឲ្យតែដឹងថាស្អីដែលកុសរេចធ្វើគឺមិនប្រើហ្មងស្អប់ចឹងណាញញោមច្រើនរឿងហ្នឹងមិនតែរឿងផ្កានឹងមួយរឿងតម្បាញរឿងស្អីរឿងសំដាប់តណ្ដប់អីអីគឺថារៀនចេះទាំងអស់ឲ្យតែលោកធ្វើគឺស្អាតជាងគេតែហ្មងហ្នឹងហើយម្ដុំម្នាងនៅចិត្តហ្នឹងជាប្រងាប់មើលម្ចាស់ស្ត្រីឃើញរបស់ហ្នឹងមិនប្រើឲ្យធ្វើមុខកំមៅស្អប់ដូចជារបស់ហ្នឹងបោះប្របាត់កុសរិយអញ្ចឹងគេប្រអាប់ចឹងណាអត់មត់ទេដឹងម្នាក់ឯងអញ្ចឹងណាធ្វើការយូរយូរយូរទៅធ្វើការបានល្អល្បីដល់ព្រះជាចេះផ្លុំខ្លុយចេះស្អីស្អីសពគ្រប់បែបយ៉ាងព្រះជាយកទៅធ្វើការក្នុងវាំងបដ ாய் ពុកព្រះជាដឹកជាបៃតាក្មេកណាហើយបៃតាក្មេកក៏មិនស្គាល់កូនភាសាហ្នឹងហើយហើយដល់យូរយូរថាវាឆ្លងកាត់លោកឈុះភ្លៀងច្រើនណាស់រហូតដល់ខ្លាចជាចុងភៅនាងហ្នឹងឥឡូវមកនិយាយកាត់កាត់ទៅណាវាវែងហ្នឹងហើយពេលមួយរែកបបយកទៅឲ្យនាងគោះទ្វារក៏មិនចេញអីក៏មិនចេញហើយនៅក្បែរអាមាត់ទ្វារហ្នឹងស្រាប់តែនាងរុញទ្វារក្រាក់មកអាទ្វារវាបុកទៅដួលទៅអាដងរែកសកត់កដល់សកត់កទៅវាធ្វើពុតធ្វើងប់ណាឯនាងទៅងរុនខ្លាចស្លាប់ហ៎ព្រោះតែលឹងស្លាប់អីទៅដឹងដល់បៃតាកុនមកព្រោះរឹងលាក់បៃតាឯកកង្ហែកទៅហៀទឹកមាត់ក៏ខ្លាក់អត់ដង្ហើមអត់អីទៀតនោះឲ្យនាងអាណិតអញ្ចឹងណាដល់ពេលនាងនឹងស្ទាបចុះស្ទាបឡើងទៅអូនតិចទៅស្ដាប់ដង្ហើមដល់អូនទៅឃើញថ្ពាល់គេមកជិតអញ្ចឹងនឹងធ្វើម៉េចធំបានក្បួយទឹកមាត់បានមួយមាត់ព្រោះដាក់មុខវិញវាខ្នាញ់ពេកហ៎អូយបនធ្លាក់មែនទេកាលហ្នឹងគឺខឹងគេជុំនិយាយរស់លោកញញងមើព្រះអង្គយើងហ្នឹងដល់ទៅជាតិព្រះអង្គហ្នឹងយ៉ាប់ដល់ប៉ុណ្ណឹងណាចាប់ពីពេលហ្នឹងនាងឈប់ប្រើឈប់ឲ្យចូលឈប់អីល្អប៉ុន្តែតែធ្វើចុងភៅព្រះរាជាចូលចិត្តស្នាដៃធ្វើឆ្ងាញ់ហ៎ក
គប់ជូនពេលហ្នឹងដល់ព្រះអង្គពិបាកពេកទៅក្តៅដល់ទេវតាដល់ស្កទេវរាជចុះមើលមកដឹងថាអ្នកមានបុណ្យអ្នកមានបុណ្យពងយ៉ាប់យើងសម្បើមក៏និមិត្តឲ្យអមេនិមិត្តគឺចាត់ឲ្យវេសកម្មទេវបុត្រនឹងចាត់សបុត្រខ្លែងខ្លាយទៅស្ដេច7នគរប្រាប់ថានាងពភវតីនឹងលះលែងប្តីហើយបើស្ដេចណាចង់បានមកយកទៅប្រាប់អញ្ចឹងដូចគ្នាដល់មកជួបគ្នានឹងមុខនគរហ្នឹងឲ្យវាឆ្លោះគ្នាយើងអ្នកទទួលសបុត្របានមុនអីអីអញ្ចឹងរួចឆ្លោះគ្នាដល់ឆ្លោះគ្នារវៃគ្នាមានស្ដេចមួយថាទេយើងត្រូវស្ដេចនគរនឹងកុហកយើងផ្ញើសបុត្រដូចគ្នាអញ្ចឹងយើងកុំឆ្លោះគ្នាដោយសារមនុស្សបោកប្រាស់យើងយើងត្រូវកុំតិចនគរនឹងឲ្យចាប់នាងពភវតីមកហែកចែកគ្នាដល់អញ្ចឹងស្ដេចនគរនឹងវាកំឡាំងតិចហ៎ក៏ចាត់គេឲ្យទៅពឹងអដិញកូនប្រសាព្រោះកូនប្រសាស្ដេចធំមកបានរាជអាមាត្យប្រាប់ថាកូនប្រសានៅក្នុងនគរនឹងហើយដោយណាទូនដំពងបលៈជុំអាមីសមីនៅធ្វើចុងភៅដល់អញ្ចឹងរោរឿងនាងពភវតីហ្មងបើពភវតីមិនទៅសុំទោសកូនប្រសានឹងទេនាងឯងត្រូវឲ្យគេហែកចែកគ្នាដល់ដល់ជីវិតភ័យតែញញុំបាទកុសលរេតដឹងថាអញប៉ុណ្ណេះបានការដឹងមិនឯងកលែងលោកធ្វើនោះលោកយោអាផុកយោអីមកចាក់ពលៀនឲ្យពេញហើយលោកនៅកដានឹងឲ្យនាងលឿងលូនមកនឹងប៉ុន្តែមុនចូលគេត្អូញត្អែច្រើនណាម្ចាស់បងអីណាណីម្ចាស់បងមិនអាណិតអូនទេឬហើយក្នុងពាក្យណាកន្លែងខ្លះស្មាមហ៊ានអានទេគឺរៀបរាប់ពីរាងកាយគេនឹងវាល្មិចវាល្មិចវាស្អាតត្នេះត្នោះអីអីណានៃសពគ្រប់ណាឲ្យម្ចាស់បងនឹងសំណោះហើយជិបទៅត្រូវគេកាត់ជីរិយចម្រៀកនឹងវាអ្មិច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 បាទតែលោកធ្វើតំដឹងឈួបែកខ្នងឲ្យទៀតបើនាងឯងមិនចូលមកសុំទោសដល់ទេអត់ជួយអីមកអត់ឲ្យដើរឲ្យលូនមកឲ្យលូនកាត់ភក់កាត់ប្លាក់ឲ្យប្លាក់ឲ្យអស់ឲ្យខ្មៅដូចគ្នាអានឹងថ្លឹងកលោយស្មើគ្នាម្ដងណាទីបំផុតនៅតែមានបញ្ញាឆ្លាតអញ្ចឹងមែនទេនៅទីបំផុតនៅឈ្នះហ្នឹងហើយដល់ទៅពេលមកនឹកស្មានតែគេមកទេប៉ុន្តែមកបានរត់ទៅតកង3ទៅម្ចាស់អូនអីអីណាណៃអូគេលួងលោមសិតកបជួនពេលហ្នឹងក៏ងូតទឹកងូតអីជំរះកាយស្អាតទៅក៏ឡើងលើតម្រៃមានមានះជាស្ដេចស្រែកឡើងហ្មងណណាហ៊ានមកចង់បានមហេសីយើងអីចឹងហ្នឹងហើយពេលហ្នឹងប្រអិនយកកៅមនីមកឲ្យមួយដាក់គាត់ដាក់ដល់ខ្លួនទៅអារូបរាងកាយវាបាត់ខ្មៅទៅទៅជាធម្មតាវិញទៅស្អាតវិញទៅហ្នឹងហើយស្ដេច7នគរគាត់លើតកុសរេចមករត់អស់ហលីងស្ដេចធំហ្នឹងប៉ុនបានអញ្ចឹងក៏ពិបាកដែរបាទអាត្មាអីវ៉ាន់ហ្នឹងបើថាទូបីនាងណាស្អាតក៏ដោយឲ្យអាត្មាទៅធ្វើអញ្ចឹងសុខចិត្តនៅបួសហើយ
ប៉ុន្តែឡូវវាមិនដល់ឋានៈហ្នឹង